ជំរាបសួរប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះខ្ញុំនាំមកនៅចំណេះដឹងទូទៅខ្លីមួយទៀតពាក់ព័ន្ធនឹងពានរង្វាន់ Nobel លោកអ្នកប្រហែលជាបានដឹងហើយថាពានរង្វាន់ Nobel គឺជាពានរង្វាន់ដ៏ខ្ពង់ខ្ពស់មួយរបស់ពិភពលោកដែលត្រូវបានផ្ដួចផ្ដើមបង្កើតឡើងតាមពាក្យបណ្ដាំរបស់លោក Alfred Nobel ដែលជាឧស្សាហករជាវិស្វករក៏ដូចជាតក្កករជំនឿចិត្តស៊ីអេតដ៏ល្បីល្បាញម្នាក់លោកអ្នកដឹងទេថាមកដល់ពេលបច្ចុប្បន្នមានការប្រគល់ពានរង្វាន់ Nobel ប៉ុន្មានគ្រឿងមកហើយបាទពានរង្វាន់ Nobel ត្រូវបានបែងចែកជាផ្នែកផ្សេងៗរួមមានសន្តិភាពអក្សរសាស្ត្ររូបវិទ្យាគីមីវិទ្យាវិទ្យាសាស្ត្រឬសរីរវិទ្យានិងវិទ្យាសាស្ត្រសេដ្ឋកិច្ចដែលទើបតែបង្កើតក្រោយគេបង្អស់នេះមួយទៀតបាទគិតត្រឹមឆ្នាំ2022មានពានរង្វាន់ Nobel សរុបចំនួន567គ្រឿងហើយដែលត្រូវបានប្រគល់ឲ្យម្ចាស់ជ័យលាភីជាបុគ្គលនិងស្ថាប័នសរុបចំនួន889ក្នុងនោះដែរសហរដ្ឋអាមេរិកគឺទទួលបានពានរង្វាន់ Nobel នេះច្រើនជាងគេបំផុតជាមួយនឹងចំនួន406គ្រឿងឯណោះបាទសូមអរគុណប្រិយមិត្តចំពោះការតាមដានទស្សនាវីដេអូខ្លីមួយនេះបាទ